ជំរាបសួរអ្នកមីងខ្ញុំបានមកពីខាងផលិតផលស្ដេចទឹកញើអ្នកមីងឈ្មោះអីដែរអ្នកមីងចាខ្ញុំឈ្មោះខំសរិនលោកគ្រូបាទអ្នកមីងមានបញ្ជនម៉ានហើយខ្ញុំ52លោកគ្រូបាទអ្នកមីងស្នាក់នៅខាងណាដែរខ្ញុំស្នាក់នៅភូមិព្រែកតឡុងសង្កាត់ចាក់រ៉េក្រមនៅទួលមុខផាក់សុនហ្នឹងលោកគ្រូបាទហើយមុននឹងអ្នកមីងទទួលទានស្ដេចទឹកញើអ្នកមីងមានអាការៈនឹងជំងឺអីខ្លះអូយខ្ញុំឈឺច្រើនឆ្នាំយូរហើយច្រើនមុខណាស់រាប់រៀបទៅវាមិនអស់ទេខ្ញុំដេកតាំងកន្លែងវល់ល្ងាចហើយដល់ពេលបានហូបថ្នាំនឹងផងក៏ទៅពេទ្យផ្សំគ្នាផងទៅអស់រាប់រយណាហើយដល់ផ្សំគ្នានេះបន្តិចនោះបន្តិចទៅឥឡូវវាបានធូរស្បើយច្រើនខ្ញុំចេះតែហូបទៅហ្មងបាទការទទួលទានហ្នឹងគឺចំណីជំនួយកោសិកាស្ដេចទឹកញើអ្នកមីងណាចាបាទអញ្ចឹងការៈរបស់អ្នកមីងមុនដំបូងអ្នកមីងមានបញ្ហាការបត់ជើងធំពិបាកហើយបត់ជើងតូចក៏ពិបាកដែរអានោះបាទអត់ចាញ់ហ្មងលោកគ្រូបាទចុកច្អល់ចង់ទៅហើមសម្រានយប់មិនសូវលក់អ្នកមីងមានទេពីមុនមកចាមានដែរអាសាកុសខ្យល់កុសខ្យល់5ថ្ងៃកុសម្ដងបាទក្រោយពីអ្នកមីងបានដឹងស្ដេចទឹកញើដឹងតាមរយៈអីដែរអ្នកមីងបានដឹងខ្ញុំស្ដាប់រ៉ាឌីយ៉ូប៉93.5ហ្នឹងអ្នកមីងណាបាទហើយក្នុងការទទួលទានស្ដេចទឹកញើក្នុងដបទី1ហ្នឹងអ្នកមីងមានអាការៈប្រែប្រួលរបៀបម៉េចដែរហូបទៅដឹងបានធូរលោកគ្រូបានធូរមានកម្លាំងមានកំហែងមានកម្លាំងដូចថាវាប្រែប្រួលខុសមុនផ្លែកគ្រប់មុខទាំងអស់បាទហើយការសម្រានអីលងលក់ស្រួលណាចាមកលើកឡើងពីសម្ញានមានកម្លាំងដូចធូរស្រាលជាងដបទី2ដបទី3ហ្នឹងមានអាការៈប្រែប្រួលឈឺឬក៏ធូរដបទី2ទី3ចាធូរទៅខ្ញុំចេះហូបទៅខ្ញុំដឹងលោកគ្រូណែនាំតាមរ៉ាឌីយ៉ូច្រើនទៅខ្ញុំខ្ជិលតែទៅនាំមានបញ្ហាគ្រូរវល់ហើយខ្ញុំក៏រវល់រៀបចំលក់ហើយដល់អញ្ចឹងទៅខ្ញុំចេះស្ដាប់រ៉ាឌីយ៉ូស្ដាប់ទៅអើយណែនាំខ្លួនឯងស្ដាប់ខ្លួនឯងគាត់ប្រាប់រាល់ថ្ងៃមិនបាច់សួរទៅរំខានគាត់អញ្ចឹងណាលោកគ្រូបាទចាហូបបានចូលដល់ដបទី4ធ្វើទុកហ្មងធ្វើទុកខ្លាំងនឹងចង់លេងហូបបាទអញ្ចឹងសាររើមកវិញទាំងអស់អាការៈធ្លាប់មានពីមុនមកវាសាររើមកវិញទាំងអស់បាក់មិនក៏ដោយលេងមកដល់ដើមវិញខ្ញុំភ័យហើយការធ្វើទុកនឹងរយៈពេលប្រហែលថ្ងៃដែរហើយ2ថ្ងៃលោកគ្រូ2ថ្ងៃទេណាបាទហើយអត់បានខលមកខាងក្រុមពួកខ្ញុំទេអត់បានខលប៉ុន្តែខ្ញុំដឹងខ្ញុំហើយមុននឹងធ្វើទុកហ្នឹងមុនធ្វើទុក2ថ្ងៃហ្នឹងអ្នកមីងការទទួលទានទឹកទទួលទានចំណីអាហារឬក៏អ្នកមីងមានភាពរវល់ច្រើនណាចារវល់ច្រើនគ្រូអត់រវល់ច្រើនហៅបញ្ញារបៀបយើងនៅលក់ម្នាក់ឯងរវល់ហើយក៏បានហ៎បាទចាហើយអញ្ចឹងដល់ពេលចូលក្នុងដបទី4ហ្នឹងវាធ្វើទុកបាន2ថ្ងៃអញ្ចឹងថ្ងៃទី3ទី4វាចាប់ដើមធូរស្រាលវាមិនដែរធូរស្រាលម្ដងបន្តិចដូចស្រាលដៃស្រាលជើងខ្ញុំដូចខានហាត់ប្រាន 4-5 ថ្ងៃវិញអត់អីទេចាជាធំទៅបានដែរអាដេញរបៀបយើងអត់អ្នកប្រើនោះខ្ញុំមានតែម្នាក់ឯងពិបាកខ្ញុំសូមថ្លែងអំណរគុណដល់លោកគ្រូចាបានខ្ញុំជាវថ្នាំនឹងទៅយកមកហូបទៅបានធូរស្រាលខ្ញុំចេះប្រាប់បងប្អូនញាតិមិត្តចិត្តខាងហ្នឹងថាហូបថ្នាំនឹងទៅបានធូរហ្នឹងវាមិនមែនជាថ្នាំទេហើយក៏មិនមែនជាអសតដែរស្ដេចទឹកញើហ្នឹងវាជាចំណីកោសិកាចាអញ្ចឹងគេហៅថាចំណីកោសិកាស្ដេចទឹកញើចាបាទអូយឈឺហ្នឹងវាច្រើននេះដែរហើយលោកគ្រូបើគិតជាភាគរយប្រហែលបាន50%មើលទៅចា40ចុះ40ទៅ50ចុះពីព្រោះថាការទទួលទានត្រឹមតែ4ខែវាធ្វើឲ្យសុខភាពរាងកាយរបស់យើងប្រសើរបាទចឹងឥឡូវជាបាន5ដបហ្នឹងទេខ្ញុំជាហូបរហូតចាយើងក៏មានការណែនាំច្រើនបាទអរគុណបាទសូមបាទរៀបរៀនបាទអរគុណអាហារជាតម្រូវការចាំបាច់បំផុតសម្រាប់រាងកាយការទទួលទានអាហារបានគ្រប់គ្រាន់ធ្វើឲ្យរាងកាយរបស់យើងរឹងមាំនិងជៀសផុតពីការកើតមាននៅជំងឺដង្កាត់ផ្សេងបានយើងខ្ញុំសូមបង្ហាញជូនពីប្រភពអាហារកោសិកាដ៏សំខាន់សម្រាប់រាងកាយនោះគឺស្ដេចទឹកញើស្ដេចទឹកញើជាចំណីជំនួយដល់កោសិកាសរីរាង្គសំពីបន្លែផ្លែឈើមើមឈើសំខាន់9មុខផ្ទុកទៅដោយសារធាតុសម្បូរបែបរួមមានវីតាមីនប្រូតេអ៊ីនមីនេរ៉លកាល់សីហ្វៃប៊ឺញូទ្រីនHerbal សារធាតុខនិជចំណីកោសិកាជាង255ផ្សេងពីគ្នាស្ដេចទឹកញើមានតួនាទីបណ្ដុះកោសិកាថ្មីជំរុះចោលកោសិកាចាស់លាងជម្រះជាតិពុលសារធាតុគីមីក្នុងរាងកាយដោះស្រាយបញ្ហាមួយចំនួនដូចជាលើសឈាមទឹកនោមផ្អែម
ទឹកនោមប្រៃក្រពះពោះវៀនរ៉ាំរ៉ៃដំរងនោមផ្លោកនោមបេះដូងឈឺសន្លាក់ដៃជើងកងខ្នងចង្កេះរូបស្ត្រីធ្លាក់សរដូវមិនទៀងដុំគិះរាំងរដូវបញ្ហាស្បូននិងបញ្ហាសុខភាពជាច្រើនទៀតប្រសិនបើលោកអ្នកមានបញ្ហាសុខភាពដូចបានជម្រាបជូនខាងលើនេះសូមអញ្ជើញប្រើប្រាស់ជាមួយនឹងស្ដេចទឹកញើចោះពិតជាមិនខកបំណងឡើយតាក់ទងជីវដុំនារីដែលមានអាសយដ្ឋានភូមិចម្រើនផលសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញម្ដុំមន្ទីរពេទ្យរ៉ូស៊ីឬតាមទូរស័ព្ទលេខ 092 51 01 77 097 97 97 705 016 97 25 90 आज के लड़के I tell you कितने लल्लू what to do បាទខ្ញុំបាទអនុញ្ញាតជម្រាបសួរលោកស្រីពុកម៉ែបងប្អូនប្រជាពលរដ្ឋយើងទាំងអស់ដែលលោកកំពុងតែតាមដានស្ដាប់ការផ្សាយពីកម្មវិធីតម្លៃសុខភាពជាទីគោរពរាប់អានបានវិលមកជួបលោកស្រីពុកម៉ែមេប៊ីសាជាថ្មីម្ដងទៀតហើយទៅតាមកំណត់ចាប់ពីវេលាម៉ោង 8 ដល់ម៉ោង 9 ព្រឹកដែលផ្សាយផ្ទាល់ពីរាជធានីភ្នំពេញវិទ្យុមហានគរ FM 91.5 ក៏ដូចជាការផ្សាយបន្តទៅខេត្តត្បូងឃ្មុំ FM 93.25 ក្រុងសួងបាទសង្ឃឹមថាថ្ងៃនេះបាទសុខសប្បាយទាំងអស់គ្នាបានតាមដានស្ដាប់នៅក្នុងកម្មវិធីយើងបន្តទៅទៀត I tell you បាទកម្មវិធីរបស់យើងដំណើរការទៅបានក្រោមការបឋមទាំងស្រុងតែម្ដងពីស្ដេចទឹកញើស្ដេចទឹកញើគឺជាចំណីកោសិកាដែលមនុស្សយើងត្រូវការជាចាំបាច់ក្នុងការថែទាំសុខភាពឲ្យបានល្អប្រសើរជាពិសេសនោះរាងកាយរបស់យើងត្រូវការចំណីនេះដើម្បីឲ្យកោសិកាលូតលាស់បានល្អប្រសើរបាទជាពិសេសចំណីនេះគឺវាមានតួនាទីក្នុងការជំរុះនៅកោសិកាចាស់ចេញហើយបណ្ដុះកោសិកាថ្មីឡើងវិញពីព្រោះកោសិកាចាស់វាលែងមានសារៈប្រយោជន៍អ្វីជាបន្តទៀតអញ្ចឹងត្រូវតែផ្លាស់ប្ដូរណាបាទជាពិសេសទៅទៀតបាទផលិតផលស្ដេចទឹកញើបាទគឺអាចជួយសុខភាពលោកតាលោកយាយពុកម៉ែបងប្អូនឬក៏ជួយអាការៈនៃជំងឺកំពុងតែកើតមានមិនថាកើតយូរជាហើយក្តីឬក៏ទើបនឹងកើតក្តីបាទគឺបងប្អូនយើងអាចពិសាស្ដេចទឹកញើក្នុងមួយថ្ងៃ2ដងបាទពេលព្រឹកម្ដងពេលល្ងាចម្ដងមុនអាហារកន្លះម៉ោងជាប្រចាំបាទដូចជាជំងឺទឹកនោមផ្អែមជំងឺទឹកនោមប្រៃជំងឺលើសឈាមជំងឺឈឺសន្លាក់ដៃសន្លាក់ជើងបាទក្រពះពោះវៀនបាទចុកតាមតំណងឆ្អឹងខ្នងស្ពឹកដៃស្ពឹកជើងណាបាទមានបញ្ហាជំងឺថ្លើមបាទមានបញ្ហាជំងឺមហារីកបាទឬក៏មានបញ្ហាជំងឺដតីច្រើនទៀតដែលលោកស្រីពុកម៉ែបងប្អូនយើងកំពុងតែកើតមានបាទគឺអាចពិសាស្ដេចទឹកញើបានណាក្នុងមួយថ្ងៃ2ដងមានប្រភេទទឹកនិងប្រភេទគ្រាប់បាទមានប្រភេទទឹកនិងប្រភេទគ្រាប់បាទដបធំដបតូចទៅតាមតម្រូវការរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងហើយក៏មានបណ្ដាផលិតផលដទៃទៀតដែរដូចជាកែវចម្រោះទឹកអាល់កាឡាញដោយស្វ័យប្រវត្តិបាទសម្រាប់បងប្រុសបងស្រីចង់បានទឹកដែលស្អាតទឹកដែលមានអុកស៊ីសែនទឹកដែលមានរ៉ែមានម៉ូលេគុលតូចបាទមានអាល់កាឡាញនោះបាទគឺបងប្អូនយើងពិសាទឹកដែលបានចម្រោះចេញពីកែវអាល់កាឡាញដោយស្វ័យប្រវត្តិបាទរាងតូចទេជាងកន្លះលីត្រតែប៉ុណ្ណោះងាយស្រួលដាក់តាមខ្លួនទៅទីចិត្តទីឆ្ងាយអត់លំបាកនោះទេបាទហើយក៏មានសម្លៃអនាម័យ Angel Grill សម្រាប់បងប្អូនបងស្ត្រីដែលចង់បាននៅសម្លៃអនាម័យដែលមានគុណភាពល្អបាទនាំចូលពីសហរដ្ឋអាមេរិកបាទមានប្រភេទថ្ងៃប្រភេទយប់បាទប្រភេទប្រតិយៈពេលយូរណាបងប្រុសបងស្រីជាពិសេសបងស្រីបាទមិនបងប្រុសទេបងស្រីដែលមានបញ្ហារដូវមិនទៀងទាត់បាទមានការឈឺចុកចាប់ពេលមករដូវអីម្ដងបាទពេលបងប្អូនយើងសូមការប្រើប្រាស់នៅសម្លៃអនាម័យហ្នឹងបាទនឹងពិសាស្ដេចទឹកញើបាទបងប្អូនយើងទទួលបាននៅសុខភាពល្អវិញជាមិនខាននោះទេអញ្ចឹងទេពុកម៉ែបងប្អូនយើងប្រសិនបើមានបញ្ហាសុខភាពសូមផ្ដាំហើយផ្ដាំទៀតណាកុំទុកនៅជំងឺនៅយូរប្រសិនបើយើងទុកជំងឺនៅយូរបាទធ្វើឲ្យរាងកាយរបស់យើងទ្រុឌទ្រោមពីមួយថ្ងៃទៅមួយថ្ងៃហើយយើងពិបាកក្នុងការដោះស្រាយយើងអត់មានសុភមង្គលនៅក្នុងក្រុមគ្រួសារនោះទេយើងចំណាយថវិកាបន្តិចបន្តួចតែប៉ុណ្ណោះយើងទទួលបាននូវសុខភាពល្អហើយយើងអាចរក
នៅអ្វីដែលយើងកំពុងតែចង់បានកំពុងតែចង់រកនឹងឈានទៅដល់គោលដៅនៅខាងមុខដែលយើងកំពុងតែប៉ងប្រាថ្នាតែបើសិនបើយើងធ្លាក់ខ្លួនឈឺយើងមានបញ្ហាសុខភាពហើយនោះបាទគោលដៅដែលយើងចង់បាននោះគឺមិនអាចទៅដល់បានទេអញ្ចឹងសំខាន់ណាស់កត្តាសុខភាពណាបាទអញ្ចឹងពុកម៉ែបងប្អូនលោកលោកស្រីបាទសិស្សានុសិស្សទាំងអស់បងប្អូននៅកំពុងតែសិក្សានៅសាកលវិទ្យាល័យក្តីបាទត្រូវការបាទការចងចាំបានល្អប្រសើរបាទស្ដេចទឹកញើនឹងធ្វើឲ្យមានការចងចាំបាទជួយជំនួយទៅដល់ប្រព័ន្ធសរសៃប្រសាទរបស់យើងបាទមានការចងចាំបានល្អប្រសើររៀនសូត្របានប្រពៃណាអាចតតងសាកសួរមកទីតាំងរបស់យើងបានគឺនៅទៅមុខនឹងមន្ទីរពេទ្យរុស្ស៊ីបាទផ្លូវ271លេខទូរស័ព្ទគឺ092 51 01 77បាទ092 51 01 77 097 97 97 705បាទ097 97 97 705និង016 97 25 90បាទ016 97 25 90បាទហើយនៅខាងត្បូងឃ្មុំដែលលោកអ្នកស្ដាប់ខាងវិទ្យុ93.25 ក្រុងសួងហ្នឹងគឺអាចអញ្ជើញទៅរកបាននៅក្នុងផ្សារសួងតែម្ដងណាបាទអញ្ចឹងសូមអញ្ជើញពុកម៉ែបងប្អូនយើងបាទសាកសួរព័ត៌មានលម្អិតទៅនឹងបានដឹងហើយបាទបាទអរគុណណាស់លោកលោកស្រីពុកម៉ែបងប្អូនជាទីមេត្រីរៀងរាល់ថ្ងៃក៏មានវត្តមានអ្នកតំណាងគឺលោកសុភ័ក្រតែងតែចូលរួមនៅក្នុងកម្មវិធីរបស់យើងផងដែរហើយឥឡូវខ្ញុំបាទសូមស្វាគមន៍ទៅបាទលោកសុភ័ក្របន្តិចសិនបាទជំរាបសួរលោកសុភ័ក្របាទខ្ញុំបាទសូមជម្រាបសួរលោកសំដោះបាទអរគុណណាស់បាទសុខសប្បាយទេណាព្រឹកហ្នឹងលោកសុភ័ក្របាទខ្ញុំបាទសុខទុក្ខជាធម្មតាទេចុះចំពោះលោកវិញបាទអត់អីទេបាទសុខសប្បាយដូចគ្នាណាអរគុណច្រើនបាទអរគុណលោកសំដោះជាបឋមខ្ញុំបាទសុភ័ក្រតំណាងឲ្យក្រុមប្រឹក្សាយោបល់សុខភាពដែលទឹកញើទូទាំងប្រជាណាចក្រកម្ពុជាសូមអនុញ្ញាតលំអោនកាយក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមគោរពសម្ដេចទ្រង់អាយដាមអ្នកអង្គការលោកជំទាវអស់លោកស្រីលោកយាយលោកតាជាទីគោរពពីស្ថានីយ៍វិទ្យុមហានគរ FM 93.5 MHz ដែលកំពុងផ្សាយផ្ទាល់ពីកម្មវិធីសម្ដែងសុខភាពកម្មវិធីនេះជាកម្មវិធីដែលបានឧបត្ថម្ភដោយចំណីជំនួយកោសិកាស្ដេចវិញើអរគុណជាពិសេសទៅដល់បងប្អូនប្រជាពលរដ្ឋនៅកម្ពុជាដែលបានគាំទ្រនៅក្នុងការទទួលទាននៅចំណីជំនួយកោសិកាស្ដេចវិញើប្រសិនបើគ្មានការគាំទ្រអំពីបងប្អូនប្រជាពលរដ្ឋនៅកម្ពុជាទេកម្មវិធីសម្ដែងសុខភាពក៏មិនមានដំណើរការរលូននៅក្នុងការចែកចាយនៅព័ត៌មាននៃចំណេះដឹងក្នុងការថែទាំសុខភាពរាងកាយទៅដល់អស់លោកស្រីយុរតាដែរចំពោះចំណីជំនួយកោសិកាស្ដេចវិញើគឺជាប្រភេទចំណីកោសិកាបែបធម្មជាតិមួយដែលបានជួយទៅដល់កោសិកានិងប្រព័ន្ធការពាររាងកាយជាពិសេសរាល់អាការៈនិងជំងឺផ្សេងដែលកើតមាននៅក្នុងរាងកាយរបស់មនុស្សរាល់ការទទួលទានចំណីជំនួយកោសិកាស្ដេចវិញើគឺជាការដល់ឱកាសឲ្យកោសិកានិងប្រព័ន្ធការពាររាងកាយមានលទ្ធភាពនៅក្នុងការជួសជុលនិងព្យាបាលហើយក៏អាចមានលទ្ធភាពនៅក្នុងការបម្រើម្ចាស់រាងកាយនោះឲ្យមានសុខភាពល្អនិងមានអាយុវែងដែរបាទអញ្ចឹងប្រសិនបើយើងមានជំងឺនៅក្នុងខ្លួនបង្ហាញថាសរីរាង្គនៅផ្នែកខាងក្នុងខ្លួនយើងកំពុងតែទទួលរងនូវឥទ្ធិពលអំពីការកង្វះនៅសារធាតុចិញ្ចឹមកំពុងតែទទួលរងនូវឥទ្ធិពលអំពីសារធាតុពុលសារធាតុគីមីឬក៏ការរលាកផ្នែកណាមួយអញ្ចឹងប្រសិនបើសរីរាង្គទាំងអស់នោះมันអាចអនុវត្តតួនាទីរបស់ខ្លួនបាននោះទេវានឹងបង្កើតទៅជាជំងឺអញ្ចឹងកាលណាវាមានជំងឺមួយហើយវាអាចមានឥទ្ធិពលប៉ះពាល់ទៅដល់សរីរាង្គផ្សេងទៀតវាអាចបង្កទៅជាជំងឺ2ទៅ3នៅក្នុងរាងកាយរបស់មនុស្សបាទអញ្ចឹងជាធម្មតានៅក្នុងការឈឺនៃជំងឺមួយមុខវាតែងតែមានឥទ្ធិពលប៉ះពាល់ទៅដល់ផ្នែកផ្សេងនៅក្នុងរាងកាយរបស់យើងហើយអញ្ចឹងចំពោះការព្យាបាលវិញប្រសិនបើយើងព្យាយាមនៅក្នុងការធ្វើរោគវិនិច្ឆ័យឲ្យបានដិតដល់ច្បាស់លាស់នោះគឺការព្យាបាលរហូតដល់ 4-5 មុខក្នុងមនុស្សម្នាក់ពីព្រោះថាចាក់តងទៅនឹងសរីរាង្គនីមួយនៅក្នុងរាងកាយរបស់មនុស្សគឺវាមានទំនាក់ទំនងជាប់គ្នាសូម្បីតែសរីរាង្គកាពះពោះវៀនដែលជាប្រព័ន្ធពលាហាហ្នឹងក៏មានការចូលរួមអំពីឧបសម្ព័ន្ធនៃសរីរាង្គផ្សេងទៀតដូចជាសរីរាង្គថ្លើមសរីរាង្គប្រមាត់ស
សរីរាង្គលំពេងសរីរាង្គតើជាដើមតើសរីរាង្គទាំងអស់នោះវាអាចមានសមត្ថភាពនៅក្នុងការចូលរួមក្នុងការរំលាយនៅចំណីអាហារដែលយើងទទួលទានបានដែរឬអត់ប្រសិនបើសរីរាង្គទាំងអស់នោះមានបញ្ហាចុះខ្សោយអញ្ចឹងប្រសិនបើសរីរាង្គទាំងអស់មានសុខភាពល្អមានដំណើរការល្អការរំលាយនៃចំណីអាហារក៏បានល្អសូម្បីតែការទទួលទាននៅចំណីអាហារគ្រប់បែបគ្រប់យ៉ាងទាំងអស់ក៏អាចធ្វើឲ្យប្រព័ន្ធរាងកាយរបស់យើងអាចស្រោបនិងយកមកប្រើប្រាស់ជាថាមពលដែរចុះប្រសិនបើមានសរីរាង្គណាមួយនៃប្រព័ន្ធរំលាយអាហារឬក៏ឧបសម្ព័ន្ធនៃប្រព័ន្ធរំលាយអាហារមានបញ្ហាចុះខ្សោយវាអាចធ្វើឲ្យមានការកើនឡើងនៅសារធាតុផ្សេងៗនៅក្នុងរាងកាយរបស់យើងបាទអញ្ចឹងតួយ៉ាងដូចជាអ្នកដែលមានបញ្ហាលើសនៅពពួកកាល់ស្យូមអញ្ចឹងសួរថាហេតុអីក៏មានបញ្ហាលើសកាល់ស្យូមអញ្ចឹងនៅពេលដែលមានបញ្ហាលើសកាល់ស្យូមអ្នកជំងឺត្រូវរងឥទ្ធិពលមួយចំនួននៃការកើតមានវត្តមានដុំគ្រោះនៅក្នុងតម្រងនោមដុំគ្រោះនៅក្នុងផ្លោកនោមជាដើមនោះដោយសារតែអតុល្យភាពនៃប្រព័ន្ធការពាររាងកាយអញ្ចឹងមូលហេតុដែលធ្វើឲ្យមានវត្តមានដុំគ្រោះនៅក្នុងតម្រងនោមឬក៏ដុំគ្រោះនៅក្នុងផ្លោកនោមនោះគឺវាកើតឡើងដោយសារតែប្រព័ន្ធរាងកាយរបស់យើងមិនអាចយកពពួកកាល់ស្យូមមកប្រើប្រាស់ជាថាមពលបានអញ្ចឹងពពួកកាល់ស្យូមនឹងអាចមានវត្តមាននៅក្នុងតម្រងនោមនិងអាចមានវត្តមាននៅក្នុងផ្លោកនោមអញ្ចឹងកាលណាមានវត្តមានច្រើនវាអាចកកូនកចៅបង្កើតទៅជាវត្តមានដុំគ្រោះមួយអញ្ចឹងកាលណាមានវត្តមានដុំគ្រោះហើយវាអាចរំខានទៅដល់ការច្រោះរបស់តម្រងនោមវាអាចរំខានទៅដល់ការបញ្ជូននៅពពួកកាកសំណល់មកតាមរយៈពហុនោមវាអាចមានការរំខានទៅដល់ផ្លោកនោមអញ្ចឹងកាលណាតម្រងនោមឬក៏ផ្លោកនោមឬក៏ពហុនោមរបស់យើងមានបញ្ហារលាកទោះថាអតិពលនៃវិសារធាតុពុលសារធាតុគីមីវាអាចមានឥទ្ធិពលប៉ះពាល់ទៅដល់សរីរាង្គផ្សេងៗនៅក្នុងរាងកាយរបស់យើងជាធម្មតាទេតម្រងនោមគឺជាសរីរាង្គមួយដែលមានតួនាទីសំខាន់នៅក្នុងការច្រោះយកពពួកជាតិពុលចេញពីក្នុងឈាមបង្កើតជាទឹកនោមអញ្ចឹងនៅពេលដែលគេធ្វើការច្រោះហើយគេតែងតែបញ្ជូននៅពពួកកាកសំណល់ទាំងអស់នោះតាមរយៈពហុនោមមកផ្លោកនោមអញ្ចឹងផ្លោកនោមត្រូវមានសមត្ថភាពនៅក្នុងការស្តុកទឹកនោមនិងរុញទឹកនោមចេញអញ្ចឹងប្រសិនបើមានឧបសគ្គមួយចំនួនដូចជាគ្រោះនៅក្នុងតម្រងនោមគ្រោះនៅក្នុងពហុនោមគ្រោះនៅក្នុងផ្លោកនោមនោះវាមិនអាចធ្វើឲ្យការរុញនៅទឹកនោមចេញអំពីរាងកាយរបស់យើងបានល្អអញ្ចឹងក៏ចាប់ផ្ដើមបង្កើតជាអាការៈផ្សេងៗរហូតទៅដល់មានឥទ្ធិពលនៃការរលាកផ្លោកនោមឥទ្ធិពលនៃការរលាកទៅដល់តម្រងនោមជាដើមនោះដោយសារតែអតុល្យភាពនៃប្រព័ន្ធការពាររាងកាយដោយសារតែប្រព័ន្ធការពាររាងកាយគ្មានសមត្ថភាពនៅក្នុងការត្រួតពិនិត្យរាល់សារធាតុចិញ្ចឹមដែលមានវត្តមាននៅក្នុងរាងកាយរបស់យើងបានល្អអញ្ចឹងដើម្បីពង្រឹងទៅដល់ប្រព័ន្ធការពាររាងកាយឲ្យមានសភាពរឹងមាំអាចមានលទ្ធភាពនៅក្នុងការត្រួតពិនិត្យទៅលើសរីរាង្គផ្សេងៗត្រួតពិនិត្យទៅលើសារធាតុចិញ្ចឹមផ្សេងៗបានល្អនោះលុះត្រាតែប្រព័ន្ធការពាររាងកាយទទួលបាននៅចំណីតាមបែបធម្មជាតិអញ្ចឹងចំណីតាមបែបធម្មជាតិហ្នឹងវាមានដូចជាបន្លែផ្លែឈើត្រីសាច់របស់យើងហ្នឹងឯងគឺជាប្រភេទចំណីធម្មជាតិហ៎ប៉ុន្តែបើសិនជាសមាសធាតុគីមីនៃបន្លែផ្លែឈើត្រីសាច់ដែលយើងទទួលទានហ្នឹងវាមានការរុំព័ទ្ធបន្តិចបន្តួចទៅដោយសារធាតុពុលសារធាតុគីមីនោះมันអាចធ្វើឲ្យប្រព័ន្ធការពាររាងកាយរបស់យើងយកពពួកវីតាមីនប្រូតេអ៊ីនពពួកមីនេរ៉លយកមកប្រើប្រាស់ជាថាមពលបាននោះទេអញ្ចឹងក៏ចាប់ផ្ដើមធ្វើឲ្យការចុះខ្សោយម្ដងបន្តិចនៃប្រព័ន្ធការពាររាងកាយរបស់យើងរហូតទៅដល់គ្មានសមត្ថភាពណាមួយនៅក្នុងការបញ្ជាទៅលើសកម្មភាពរបស់កោសិកានោះវានឹងចាប់ផ្ដើមធ្វើឲ្យម្ចាស់រាងកាយបង្កើតជាអាការៈផ្សេងៗអញ្ចឹងតាក់ទងទៅនឹងបងប្អូនប្រជាពលរដ្ឋនៅកម្ពុជាមួយចំនួនគាត់ក៏មានចម្ងល់អំពីបញ្ហាជំងឺគ្រាប់គ្រោះបានថាជំងឺគ្រោះនៅក្នុងតម្រងនោមគ្រោះនៅក្នុងផ្លោកនោមតែចំណីជំនួយកោសិកាស្ដេចចញ្ញោនឹងអាចមានលទ្ធភាពនៅក្នុងការជួយរុញច្រានពពួកដុំគ្រោះឬក៏ធ្វើការបំបែកដុំគ្រោះនោះបានដែរឬអត់អញ្ចឹងចំពោះករណីដែលមានវត្តមានគ្រាប់គ្រោះនៅក្នុងតម្រងនោមឬក៏គ្រាប់គ្រោះនៅក្នុងផ្លោកនោមនោះយើងអាចធ្វើការសិក្សាឬក៏តាក់ទងនឹងការធ្វើរោគវិនិច្ឆ័យឲ្យបានច្បាស់លាស់តើកម្រិតនៃប្រភេទដុំគ្រោះដែលមានវត្តមាននៅក្នុងផ្លោកនោមដែលមានវត្តមាននៅក្នុងតម្រងនោមនោះតើទំហំវាប៉ុណ្ណាតើប្រព័ន្ធការពាររាងកាយរបស់យើងអាចមានសមត្ថភាពនៅក្នុងការបំបែកឬក៏រុញបានដែរឬអត់ពីព្រោះថានាពេលបច្ចុប្បន្ននេះការព្យាបាល
នៃជំងឺមួយនៅក្នុងរាងកាយរបស់មនុស្សគឺមានភាពទូលំទូលាយអត់ដូចជំនាន់មុនទេជំនាន់មុនការព្យាបាលគឺមានព្រំដែនបានន័យថាបើសិនជាមានបញ្ហាគ្រោះនៅក្នុងតម្រងនោមនឹងហើយមានតែវិធីមួយគត់គឺមានតែមានបញ្ហាទៅនឹងការវះកាត់ប៉ុន្តែនាពេលបច្ចុប្បន្ននេះដោយសារតែក្រុមអ្នកប្រាជ្ញវិទ្យាសាស្ត្រដែលពួកគាត់សុទ្ធសឹងតែជាវិជ្ជបណ្ឌិតដែលធ្លាប់ឆ្លងកាត់នៅក្នុងការព្យាបាលជំងឺផ្នែកវិទ្យាសាស្ត្រហ្នឹងគាត់បានចាប់អារម្មណ៍ទៅលើដំណើរការនៃការធ្វើការងាររបស់កោសិកាចាប់អារម្មណ៍ទៅលើចំណីអាហារបែបធម្មជាតិដែលអាចពង្រឹងទៅដល់កោសិកានិងប្រព័ន្ធការពាររាងកាយរបស់មនុស្សបានអញ្ចឹងចំពោះការព្យាបាលនៅពេលបច្ចុប្បន្ននេះគឺយើងអាចធ្វើការវិនិច្ឆ័យទៅតាមបែបវិទ្យាសាស្ត្រមួយចំនួនឬក៏តាក់ទងទៅនឹងការធ្វើរោគវិនិច្ឆ័យនៅក្នុងការសួរនាំឲ្យបានដិតដល់មួយចំនួនព្រោះថាបច្ចេកទេសគេឥឡូវនេះគេជឿនលឿនអញ្ចឹងយើងអាចធ្វើការដឹងបានតើទំហំនៃគ្រោះនោះវាមានទំហំប៉ុណ្ណាតើវាមានទំហំដែលធំជាងពហុនោមឬក៏វាតូចជាងពហុនោមអញ្ចឹងប្រសិនបើវាមានទំហំធំជាងពហុនោមអញ្ចឹងសមត្ថភាពនៃការរុញរបស់ប្រព័ន្ធការពាររាងកាយរបស់យើងប្រហែលជាមិនអាចមានសមត្ថភាពនៅក្នុងការរុញចេញបានទេអញ្ចឹងតើតែមានការជួយឧបត្ថម្ភពីខាងវិទ្យាសាស្ត្រនៅក្នុងការចោះឬក៏ការកាត់ចេញអញ្ចឹងប្រសិនបើដុំគ្រោះនោះជាប្រភេទដុំគ្រោះទូចជាប្រភេទកាល់គីលគេនិយាយថាកាល់គីលទូចអញ្ចឹងអញ្ចឹងវាអាចមានសមត្ថភាពនៅក្នុងការអនុញ្ញាតឲ្យប្រព័ន្ធការពាររាងកាយរបស់យើងធ្វើការរុញចេញប្រសិនបើអ្នកជំងឺជាយាមនៅក្នុងការទទួលទានទឹកឲ្យបានពី3លីត្រទៅ4លីត្រក្នុងមួយថ្ងៃពីព្រោះខ្ញុំតែងតែនិយាយថាទឹកគឺជាអសរសព្វគុណទឹកគឺជាសារធាតុចិញ្ចឹមមួយដែលអាចផ្ដល់ឱកាសឲ្យប្រព័ន្ធការពាររាងកាយនិងកោសិកាធ្វើការរុញនៅពពួកកាកសំណល់ដែលជាពពួកអសកម្មឬក៏ជាពពួកក្របគ្រោះនោះចេញអំពីរាងកាយរបស់យើងបានល្អប៉ុន្តែសំខាន់បំផុតទន្ទឹមនឹងការផ្ដល់ជាទឹកគឺយើងត្រូវតែផ្ដល់ជាពេលវេលាសម្រាប់ផ្ដល់ជាអុកស៊ីហ្សែននិងផ្ដល់ជាចំណីតែចំណីដែលយើងទទួលទានសពថ្ងៃហ្នឹងវាសុទ្ធសឹងតែជាសារធាតុចិញ្ចឹមរបស់ប្រព័ន្ធការពាររាងកាយរបស់យើងហើយប៉ុន្តែប្រសិនបើសារធាតុទាំងអស់នោះវាមានការរំពាត់ទៅដោយសារធាតុពុលសារធាតុគីមីក៏មិនអនុញ្ញាតឲ្យប្រព័ន្ធការពាររាងកាយយើងមានសមត្ថភាពនៅក្នុងការរុញចេញបានដែរអញ្ចឹងសំខាន់ក្រុមអ្នកប្រាជ្ញវិទ្យាសាស្ត្រនៅខាងប្រទេសឥណ្ឌាពួកលោកក៏បានធ្វើការបង្កើតនៅចំណីចំនួនកោសិកាស្ដេចញើមួយនេះឡើងដើម្បីជាប្រយោជន៍សម្រាប់កោសិកានិងប្រព័ន្ធការពាររាងកាយរបស់មនុស្សអញ្ចឹងមុននឹងគាត់បានធ្វើការផលិតនៅចំណីចំនួនកោសិកាស្ដេចញើនេះគាត់បានធ្វើការសិក្សាទៅលើសរីរាង្គកាយរបស់មនុស្សទៅលើដំណើរការនៃការធ្វើការងាររបស់កោសិកាមនុស្សបានសិក្សាទៅលើរុក្ខជាតិផ្លែឈើនិងមើមឈើអញ្ចឹងសួរថាវីតាមីនប្រូតេអ៊ីនមីនេរ៉លញូទ្រីនហឺបនិងហ្វៃបឺដែលស្កត់ជាសារធាតុចិញ្ចឹមតាមបែបធម្មជាតិហ្នឹងតើត្រូវធ្វើការដាំដុះតាមរបៀបណាដើម្បីកុំឲ្យមានការរុំព័ទ្ធទៅដោយសារធាតុពុលសារធាតុគីមីអញ្ចឹងប្រសិនមានការរុំព័ទ្ធទៅដោយសារធាតុពុលសារធាតុគីមីសារធាតុវីតាមីនប្រូតេអ៊ីនទាំងអស់នោះមិនមែនជាសារធាតុប្រូសេរ៉ូនីននោះទេអញ្ចឹងប្រព័ន្ធការពាររាងកាយរបស់យើងគឺត្រូវការតែសារធាតុប្រូសេរ៉ូនីនពីព្រោះថាសារធាតុប្រូសេរ៉ូនីនហ្នឹងវានៅពេលដែលចូលទៅក្នុងរាងកាយរបស់មនុស្សហើយវានឹងបំបែកខ្លួនជាសេរ៉ូនីននៅក្នុងការចាប់យកពពួកវីតាមីនប្រូតេអ៊ីនមីនេរ៉លយកទៅឲ្យកោសិកាជាធម្មតានៅពេលដែលកោសិការបស់យើងខ្សោយវាតែងតែមានសកម្មភាពចលនាមួយឬក៏តាក់ទងទៅនឹងការធ្វើចលនាមិនបានល្អបាទអញ្ចឹងក៏តែមានការដឹកជញ្ជូននៅសារធាតុទាំងអស់នោះមកដល់កោសិកាទាំងអស់នោះឲ្យកោសិកាទាំងអស់នោះស៊ីបានអញ្ចឹងដោយមនុស្សយើងអញ្ចឹងនៅពេលដែលមានការឈឺជំងឺមួយហើយពេលខ្លះនៅពេលម៉ោងបាយម៉ោងទឹកហ្នឹងក៏ត្រូវមានអ្នកលើកយកមកឲ្យទទួលទានដែរតើគាត់អាចងើបទៅទទួលទានបាយសម្លខ្លួនឯងដែរបានដែរឬអត់ហើយពេលខ្លះទៅទៀតគ្មានសមត្ថភាពនៅក្នុងការលើកនឹងស្លាបព្រាហ្នឹងដើម្បីបញ្ចុកចូលទៅមាត់របស់ខ្លួនផងត្រូវមានអ្នកបញ្ចុកបាយបញ្ចុកបបរថែមទៀតអញ្ចឹងកោសិការបស់យើងដូចជាម្ចាស់រាងកាយអញ្ចឹងតើតែមានជាសារធាតុសេរ៉ូនីនហ្នឹងដែលអាចមានសមត្ថភាពនៅក្នុងការប្រមូលជាវីតាមីនប្រូតេអ៊ីនទៅផ្គត់ផ្គង់ទៅដល់កោសិកាបានទើបកោសិកាអាចមានថាមពលនិងមានសមត្ថភាពនៅក្នុងការជួសជុលនិងព្យាបាលអញ្ចឹងជាធម្មតាទេសូម្បីតែអស់លោកស្រីដូចយល់តាធ្វើផ្ទះឬក៏សង់ផ្ទះឬក៏ជួសជុលផ្ទះហ្នឹងក៏អស់លោកស្រីយល់តាមើលជាងដែរជាងដែលមានជំនាញជាងដែលមានសុខភាពល្អពីព្រោះថាជាងដែលមានជំនាញឬក៏ជាងដែលមានសុខភាពល្អហ្នឹង
ពួកគាត់អាចមានសមត្ថភាពនៅក្នុងការជួសជុលផ្ទះបានលឿនអញ្ចឹងប្រសិនបើជាងគ្មានជំនាញទេជាងដែលមិនមានសុខភាពល្អនោះទេផ្ទះអស់លោកស្រីនិយាយលោកតាធ្វើយូរណាស់ងំហើយអញ្ចឹងពេលខ្លះធ្វើបានពាក់កណ្ដាលឈប់ធ្វើបានតិចឈប់ធ្វើបានតិចឈប់អញ្ចឹងចាប់ផ្ដើមធ្វើឲ្យម្ចាស់ផ្ទះនោះក៏មានការធន់ថប់ក្នុងចិត្តដែរអញ្ចឹងកោសិការបស់យើងដូចគ្នានឹងឯងអញ្ចឹងប្រសិនបើមិនមានចំណីអាហារគ្រប់គ្រាន់តាមបែបធម្មជាតិនោះទេកោសិការបស់យើងក៏មិនមានសមត្ថភាពនៅក្នុងការជួសជុលនិងព្យាបាលបានល្អដែរអញ្ចឹងដោយសារតែពេលវេលានៅក្នុងវគ្គទី1នេះអស់ហើយខ្ញុំបាទសូមសម្រាប់បន្តិចសិននៅក្នុងវគ្គទី2ខ្ញុំនឹងធ្វើការបកស្រាយបន្ថែមទាក់ទងទៅនឹងមូលហេតុដែលមានវត្តមានគ្រោះនៅក្នុងតម្រងនោមនិងផ្លោកនោមបាទអរគុណលោកបណ្ដុំបាទលោកសុភ័ក្រវគ្គទី2នឹងជម្រាបជូនបន្តទៀតលោកតានិយាយពុកម៉ែបងប្អូនក៏មកតនដោប៉ុស្តណាណាសូមតាមដានស្ដាប់បន្តទៀតថាតើជំងឺដុំគ្រោះនៅក្នុងតម្រងនោមឬក៏ផ្លោកនោមនឹងយ៉ាងម៉េចទៅវិញបាទហើយយើងអាចដោះស្រាយបានតាមរយៈផលិតផលស្ដេចទឹកញើរបស់យើងដោយវិធីណាបាទបងប្អូនយើងចាំស្ដាប់លោកសុភ័ក្រធ្វើការបកស្រាយបន្តទៅទៀតអញ្ចឹងពុកម៉ែបងប្អូនយើងប្រសិនបើមានជំងឺហើយចង់ថែទាំសុខភាពឬក៏មិនមានជំងឺទេចង់ពិសាស្ដេចទឹកញើដើម្បីការពារកុំឲ្យកើតជំងឺដង្កាត់ផ្សេងៗលោកអ្នកអាចពិសាបានផងដែរបាទសាកសួរនាំបានអំពីបញ្ហាសុខភាពឬក៏សាកសួរអំពីផលិតផលដែលមាននៅទីតាំងរបស់យើងក៏នៅទល់មុខនឹងមន្ទីរពេទ្យរុស្ស៊ីបាទផ្លូវ271បាទចេញពីស្ពានអាកាសស្ទឹងមានជ័យក៏នៅខាងស្ដាំដៃបើសិនមកពីស្ពានអាកាសក្បាលថ្នល់បាទនៅខាងឆ្វេងដៃទៅដល់មុខពេទ្យនឹងឃើញហើយណាបាទលេខទូរស័ព្ទទំនាក់ទំនងនោះគឺ092 72 73 72 092 72 73 72 092 51 0177បាទ092 51 0177 097 97 97 705និង016 97 25 90បាទ016 97 25 90លោកអ្នកកំពុងមានបញ្ហាសុខភាពមែនទេកុំបារម្ភអីស្ដេចទឹកញើអាចជួយលោកអ្នកបានតើស្ដេចទឹកញើជាអ្វីស្ដេចទឹកញើជាផលិតផលជំនួយដល់កោសិកាសរីរាង្គដែលចម្រាញ់ចេញពីផ្លែញើនិងបានឆ្លងកាត់ការធ្វើពិសោធន៍ដោយមន្ទីរពិសោធន៍ធំៗនៅលើពិភពលោកគ្មានជាតិគីមីនិងសារធាតុពុលអ្វីទាំងអស់ស្ដេចទឹកញើមានផ្ទុកសារធាតុសម្បូរបែបដូចជាវីតាមីនសារធាតុខនិជនិងចំណីកោសិកាជាង255ផ្សេងពីគ្នាទំនាក់ទំនងជីវដុំនឹងរាយតាមទូរស័ព្ទលេខ092 51 01 77 097 97 97 97 705 016 97 25 90ទឹកដីក៏ផ្អែមដែនជីវិតខ្ញុំក៏ខំគង់ទ្រង់ជាចំការស្នាមអោកងប្រលួងស្នោជួងផ្ដែផ្ដាំថាឲ្យបងចាំលើឆ្នេរខ្វាច់ហើយអោកងសុខិនសុបិនក្នុងចិត្តអោកងសម្រិតនឹកឡើងញ័រសាច់ដាយចិត្តដាយស្លាមដាយគុណបំណាច់កម្មកាចមកផ្ដាច់ឲ្យយើងឃ្លាតគ្នាច្រាំងអើយមិនដាច់បាំងទម្លាក់រូបខ្ញុំទឹកម្ដេចឡើងធំលេចដើមពត្រី
លេចទីងអើយដុតបូតនៅភូមិរកាតតែចិនដាឈ្មោះស្នេហ៍កំសត់បងបញ្ញាអក្ខរាតាមព្រះពាយទៅបើចិនដានដឹងរឿងជួចប់បងស្មងលើស្រីឥតមានថ្ងៃក្បត់បើសិនអូនប្រត់ព្រួងស្ដាប់ពីងគេ ច្រាំងអើយមិនដេចបានទម្លាក់រូបខ្ញុំដឹងមិនដេចឡើងធំលេចដើមគន្ទ្រីលេចទីងអើយដុតបូតនៅភូមិរកាតតែចិនដាឈ្មោះស្នេហ៍កំសត់បងបញ្ញាអក្ខរាតាមព្រះពាយទៅបើចិនដានដឹងរឿងជួចប់បងស្មងលើត្រីអត់មានថ្ងៃក្បត់បើសិនអូនប្រត់ព្រួងស្ដាប់ពីងគេបងអ្នកណាគេនោះមើលទៅដូចជាវិរៈអូវិរៈមែនតាអូនចាំអមមួយផ្លែតសិនណាចាបងហេវិរៈចាស់សម្បើមណាស់ឯងនេះគ្នាមើលមកស្ទឹងមិនស្គាល់ហើយសុខភាពយ៉ាងម៉េចដែរវ៉ៃរិទ្ធីសុខភាពគ្នាឥឡូវទ្រុឌទ្រោមខ្លាំងណាស់ណាលើឈាមទឹកនោមផ្អែមណាក្រពះពិបាកដកដង្ហើមភ្លេចច្រើនហើយមិនដឹងគួរធ្វើយ៉ាងម៉េចទេគ្នាបារម្ភណាស់អូកុំបារម្ភអីសម្លាញ់ស្ដេចទឹកញើអាចជួយបានណែគ្នាពីមុនណាក៏ដូចឯងអញ្ចឹងដែរប៉ុន្តែតាំងពីគ្នាញ៉ាំស្ដេចទឹកញើមកសុខភាពគ្នាក៏ល្អរាងកាយក៏រឹងមាំមិនដែលមានជំងឺដង្កាត់អ្វីទេហេតុអ្វីបានជាយើងត្រូវពិសាស្ដេចទឹកញើព្រោះស្ដេចទឹកញើមិនមែនជាឱសថនិងអាហារបំប៉នតែជាចំណីជំនួយដល់កោសិកាសរីរាង្គដ៏មានប្រសិទ្ធភាពបំផុតផ្សំពីបន្លែផ្លែឈើមើមឈើសំខាន់9មុខផ្ទុកទៅដោយសារធាតុសម្បូរបែបរួមមានវីតាមីនប្រូតេអ៊ីន fiber chlorophyll nutrient mineral herbal សារធាតុខនិជនិងចំណីកោសិកាជាង255ផ្សេងពីគ្នាស្ដេចទឹកញើជួយសម្រួលដល់បញ្ហាសុខភាពរបស់លោកអ្នកដូចជាលើសឈាមទឹកនោមផ្អែមទឹកនោមប្រៃក្រពះតម្រងនោមថ្លោកនោមបេះដូងថ្លើមសន្លាក់ឆ្អឹងកក្នុងចង្កេះស្បូនធ្លាក់សរដូវមិនទៀងដុំគិះលាងសម្អាតជាតិពុលសារធាតុគីមីនិងបញ្ហាសុខភាពជាច្រើនទៀតអ្នកមានជំងឺឬគ្មានជំងឺក៏អាចទទួលទានស្ដេចទឹកញើបានដែរទាក់ទងជាដុំនឹងរាយនៅភូមិចម្រើនផលសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញជិតមន្ទីរពេទ្យរ៉ូស៊ីព័ត៌មានបន្ថែមសូមទូរស័ព្ទមកលេខ092 51 01 77 097 97 97 705 016 97 25 90
សុខភាពជាកត្តាចម្បងនៃសុភមង្គលបាទអរគុណយើងវិលត្រឡប់ចូលនៅក្នុងកម្មវិធីយើងជាបន្តទៀតវេលានៅក្នុងកម្មវិធីរបស់យើងចេះតែរំកិលទៅមុខបន្តិចម្ដងទៅហើយបាទលោកអ្នកកំពុងតែស្ដាប់នៅក្នុងកម្មវិធីតម្លៃនៃសុខភាពក្រោមការឧបត្ថម្ភពីស្ដេចទឹកញើស្ដេចទឹកញើគឺជាចំណីកោសិកាដែលផ្សំចេញអំពីរុក្ខជាតិដល់ទៅ9មុខបាទដូចជាប្រទាលកន្ទុយក្រពើផ្លែញើស្មៅត្រចៀកក្រាញ់ផ្លែត្រពាំងបាយជូរផ្លែអំពិលទុំអាស្វាកណ្ដាវីដាងយិនសិនបុរាណប្រទេសឥណ្ឌាមខុតព្រៃត្រីកទូរស័យណាឈឺណាស់និងមើមឈឺបាទគឺសម្បូរទៅដោយវីតាមីននិងប្រូតេអ៊ីនជាច្រើនក្នុងការជួយថែទាំសុខភាពបងប្អូនលោកតាលោកយាយពុកម៉ែមេមីងទាំងអស់ដែលកើតមាននៃជំងឺដង្កាត់ផ្សេងចឹងពុកម៉ែបងប្អូនយើងដែលមានបញ្ហាសុខភាពបាទសូមពិសាស្ដេចទឹកញើចុះមិនខុសបំណងទេដែលមានច្បាប់អនុញ្ញាតត្រឹមត្រូវពីក្រសួងសុខាភិបាលនៃប្រទេសកម្ពុជារបស់យើងនឹងមានការត្រួតពិនិត្យអំពីអង្គការសុខភាពពិភពលោកធំផងដែរអរគុណសូមប្រកល់នីតិជូនទៅអ្នកតំណាងជាបន្តទៀតបាទសូមអញ្ជើញលោកសុភ័ក្របាទអរគុណលោកសំដងចំពោះមូលហេតុដែលធ្វើឲ្យមានវត្តមានក្របគ្រោះនៅក្នុងតម្រងនោមឬក៏ផ្លោកនោមនោះគឺវាកើតឡើងដោយសារតែការកើនឡើងខ្ពស់នៃពពួកជាតិខាល់ស្យូមនៅក្នុងទឹកនោមនិងនៅក្នុងឈាមអញ្ចឹងមូលហេតុអីក៏មានការកើនឡើងនៅពពួកជោមពួកកាល់ស្យូមនៅក្នុងទឹកនោមឬក៏ក្នុងឈាមគឺវាកើតឡើងដោយសារតែប្រព័ន្ធការពាររាងកាយនិងសរីរាង្គពោះវៀនតូចมันអាចមានសមត្ថភាពនៅក្នុងការស្រូបយកពពួកកាល់ស្យូមដើម្បីធ្វើការផ្គត់ផ្គង់ទៅដល់សរីរាង្គដែលត្រូវការជាចាំបាច់នោះពេលខ្លះទៅទៀតនៅពេលដែលមានបញ្ហានៃការលើសនៅពពួកកាល់ស្យូមដែលមិនបានប្រើប្រាស់ជាធម្មពលបាននោះទេវាអាចធ្វើឲ្យអ្នកជំងឺហ្នឹងមុននឹងមានវត្តមានដុំគ្រោះនៅក្នុងតម្រងនោមឬក៏ដុំគ្រោះនៅក្នុងផ្លោកនោមនោះគឺវាអាចបង្កើតជាអាការៈរមួលក្រពើមួយចំនួនឬក៏មានការត្រាក់នៅតាមសរីរាង្គសាច់ដុំណាមួយពីព្រោះថាជាធម្មតាឆ្អឹងជាសរីរាង្គដែលត្រូវការពពួកកាល់ស្យូមនៅក្នុងការបង្កើតកម្មភាពរបស់ខ្លួនអញ្ចឹងឆ្អឹងទាញយកពពួកកាល់ស្យូមបានអាស្រ័យទៅនឹងសាច់ដុំជាប់ឆ្អឹងជាធម្មតាសាច់ដុំធម្មតារបស់យើងក៏ត្រូវការកាល់ស្យូមអញ្ចឹងឆ្អឹងក៏គេត្រូវការកាល់ស្យូមអញ្ចឹងនៅពេលដែលមានភាពប្រទាញប្រទង់រវាងសាច់ដុំធម្មតាហើយនិងសាច់ដុំជាប់ឆ្អឹងហ្នឹងវាបង្កើតទៅជាអាការៈមួយចំនួនដូចជាការកត្រាក់ឬក៏លមួក្រពើជាដើមអញ្ចឹងអ្នកដែលឧស្សាហ៍លមួក្រពើនោះគឺប្រយ័ត្នប្រយែងបន្តិចចាក់តងទៅនឹងការបាត់បង់ឬក៏មានការលើសនៅសារធាតុកាល់ស្យូមនឹងឯងទី2ចាក់តងទៅនឹងការកើនឡើងនៃពពួកជាតិអាស៊ីតនៅក្នុងឈាមខ្ពស់អញ្ចឹងជាធម្មតាអាស៊ីតវាមានអាស៊ីតកាពះវាមានអាស៊ីតស្កូបិកវាមានអាស៊ីតអាមីណេអញ្ចឹងអាស៊ីតទាំងអស់នោះវាអាចមានតួនាទីសកម្មភាពរបស់វានៅក្នុងការបំពេញតួនាទីរបស់គេប៉ុន្តែហេតុអីក៏មានការលើសចាការលើនោះហើយដោយសារតែអតរយភាពនៃប្រព័ន្ធការពាររាងកាយរបស់យើងមិនដែលមានសមត្ថភាពនៅក្នុងការត្រួតពិនិត្យចឹងដូចជាតាក់ទងទៅនឹងបុគ្គលិកក្រុមហ៊ុនមួយចឹងបើសិនបើជាមេមិនបានធ្វើការត្រួតពិនិត្យត្រឹមត្រូវបុគ្គលិកនោះក៏អាចធ្វើការធ្វេសប្រហែសណាមួយចឹងវាអាចធ្វើមានការខាតបង់ឬក៏មានការខូចខាតណាមួយទៅដល់ក្រុមហ៊ុនហើយតាក់ទងទៅនឹងការមានវិបត្តិនៃមេតាបូលីសចឹងវិបត្តិនៃមេតាបូលីសនេះគឺតាក់ទងទៅនឹងការទល់លាមកចឹងប្រសិនបើមានការទល់លាមកវាអាចមានផលប៉ះពាល់វិជ្ជមានមួយចំនួនអាចកើនឡើងនៅពពួកសារធាតុពុលសារធាតុគីមីខ្ញុំធ្លាប់និយាយហើយពោះវៀនធំគឺជាសរីរាង្គដែលត្រូវធ្វើការរុញលាមកចេញឲ្យបានទៀងទាត់ពេលវេលារយៈពេលពីម៉ោង5រហូតដល់ម៉ោង7ព្រឹកចឹងបើសិនជាមានការហួសកំណត់អំពីម៉ោងនោះវាអាចធ្វើឲ្យមានការកើននៅបរិមាណជាតិពុលកើននៅក្នុងរាងកាយរបស់យើងចាជាតិពុលនោះវាបានរំខានទៅដល់ដំណើរឈាមរត់មួយចំនួនកោសិកាឈាមក្រហមត្រូវការដឹកនាំពពួកកាល់ស្យូមដើម្បីធ្វើការផ្គត់ផ្គង់ទៅដល់សរីរាង្គឆ្អឹងដល់សរីរាង្គផ្សេងៗនៅក្នុងរាងកាយរបស់យើងតែបែរជាដឹកនាំមិនបានទាន់ពេលវេលាអញ្ចឹងសារធាតុកាល់ស្យូមទាំងអស់នោះវានឹងคล้ายទៅជាកាកសំណល់ចាកាកសំណល់នឹងហើយដែលធ្វើឲ្យមានការលើសនៅពពួកកាល់ស្យូមនៅក្នុងរាងកាយរបស់យើងហើយណាមួយទៀតវាអាចបណ្ដាលមកពីការបង្ករោគមួយចំនួនដែរតាក់ទងទៅនឹងអ្នកដែលបរិសុទ្ធដែលខើខូចតាក់ទងទៅនឹងការចម្លងនៅពពួកមេរោគស្វាយប្រមេះមួយចំនួនទៅដល់ផ្លោកនោមទៅដល់ពហុនោមរបស់ខ្លួនណាអាហ្នឹងក៏វាអាចមានវត្តមានពពួកកាល់ស្យូមនៅក្នុងសរីរាង្គផ្លោកនោមដែរ
ហើយណាមួយទៀតដោយសារតែតាក់ទងទៅនឹងជំងឺទឹកនោមប្រៃក៏វាអាចធ្វើឲ្យមានផលប៉ះពាល់ទៅដល់ការចុះខ្សោយនៃសរីរាង្គតម្រងនោមអញ្ចឹងជាធម្មតាទេប្រសិនបើមានពពួកកាល់ស្យូមដែលប្រើប្រាស់មិនបាននៅក្នុងតម្រងនោមរបស់យើងទៅពេលដែលតម្រងនោមធ្វើការច្រោះយកពពួកជាតិពុលចេញពីក្នុងឈាមម្ដងវាតែងតែធ្វើឲ្យពពួកសារធាតុកាល់ស្យូមទាំងអស់នោះដែលជាដុំគ្រោះទូចៗហ្នឹងវាវិលនៅក្នុងបាស៊ីណេចាបាស៊ីណេហ្នឹងគឺជាសរីរាង្គរបស់តម្រងនោមដែលមានតួនាទីនៅក្នុងការច្រោះយកពពួកជាតិពុលចេញអំពីរាងកាយរបស់យើងអញ្ចឹងកាលណាវាវិលហើយធម្មតាទេវាមានការដាច់កកិតទេអញ្ចឹងកាលណាដាច់កកិតហើយវាអាចធ្វើឲ្យសរីរាង្គបាស៊ីណេដែលមានវត្តមាននៅក្នុងផ្លោកនោមហ្នឹងឡើងប៉ោងធំអញ្ចឹងកាលណាឡើងប៉ោងធំហើយចាប់ផ្ដើមបង្កើតទៅជាជំងឺនៃការរលាកតម្រងនោមរ៉ាំរ៉ៃនោះហើយដែលធ្វើឲ្យតម្រងនោមរបស់អស់លោកស្រីនិយាយថាมันមានសមត្ថភាពនៅក្នុងការរុញនៅការសំណល់ដែលជាពពួកកាល់ស្យូមអាក្រក់ហ្នឹងចេញអំពីរាងកាយរបស់យើងបានល្អបាទអញ្ចឹងសញ្ញាមួយចំនួនដែលយើងអាចបង្ហាញថាអ្នកជំងឺមានវត្តមានដំព្រោះឬក៏ដំព្រោះនៅក្នុងតម្រងនោមឬក៏ដំព្រោះនៅក្នុងផ្លោកនោមហ្នឹងគឺវាអាចស្ដែងមួយចំនួនដែរចាក់តងទៅនឹងការឈឺចុកចាប់មួយចំនួនរបស់អ្នកជំងឺមានភាពចំអោយចំអែទៅប្រាប់លោកវិជ្ជបណ្ឌិតហ្នឹងតាមរយៈការជម្រាបផ្ទាល់របស់គាត់ដូចជាមានបញ្ហានៃការឈឺចាប់ខ្លាំងនៅក្នុងចង្កេះគាត់ហើយមានបញ្ហាឈឺចាក់ទៅតំបន់តាគៀហើយក៏មានបញ្ហាឈឺមួយចំនួនទៅប្រដាប់ភេទរបស់គាត់ដែរនោះហើយគឺជាសញ្ញាមួយដែលអ្នកជំងឺត្រូវបញ្ញាបញ្ញាល់នៅក្នុងការទៅជួបជាមួយនឹងលោកវិជ្ជបណ្ឌិតដើម្បីធ្វើការឆ្លងអេកូមើលអញ្ចឹងកាលណាយើងឆ្លងអេកូមើលហើយលោកវិជ្ជបណ្ឌិតតែបានព្យាយាមនៅក្នុងការបញ្យល់ហើយអញ្ចឹងបើសិនជាដុំគ្រោះនោះទូចលោកវិជ្ជបណ្ឌិតព្យាយាមនៅក្នុងការផ្ដល់ជាវិធីសាស្ត្រមួយចំនួនទៅដល់អ្នកជំងឺឲ្យលោកទទួលទានទឹកយ៉ាងតិចណាស់ពី3ទៅ4លីត្រនៅក្នុងមួយថ្ងៃបាទគឺព្រោះថាទឹកគឺជាលំហូរនៅក្នុងការរុញនៅពពួកកាកសំណល់ទាំងអស់នោះអាចចេញអំពីរាងកាយរបស់យើងបានល្អហើយពេលខ្លះទៅទៀតប្រសិនបើមានការឈឺចាប់ខ្លាំងលោកវិជ្ជបណ្ឌិតនឹងផ្ដល់ជាប្រភេទថ្នាំបាត់ការឈឺចាប់ប៉ុន្តែបើសិនជាអ្នកជំងឺកំពុងតែទទួលរងឥទ្ធិពលនៃការរលាកនៃកាពះពោះវៀនហើយការទទួលទាននៅថ្នាំបាត់ការឈឺចាប់វាអាចមានឥទ្ធិពលប៉ះពាល់ទៅដល់សរីរាង្គណាដែលមានបញ្ហារលាកអញ្ចឹងវាជួយទៅដល់តម្រងនោមមែនពិតប៉ុន្តែមានការប៉ះពាល់ទៅដល់សរីរាង្គផ្សេងៗទៀតនៅក្នុងរាងកាយហើយជាពិសេសទៅទៀតលោកក៏បានផ្ដល់ជាអាវ៉ាត់មួយចំនួនដូចជាការបន្ថយនៅការទទួលទានទឹកដោះគោបន្ថយនៅការទទួលទាននៅចំណីអាហារទាំងឡាយទាំងពួងណាតែសម្បូរទៅដោយជាតិកាល់ស្យូមប៉ុន្តែរូបរាងកាយរបស់យើងទាំងមូលហ្នឹងអត់ត្រូវការតមអីទេដោយសារតែម្ចាស់រាងកាយនេះឯងដែលធ្វើឲ្យរាងកាយរបស់យើងត្រូវការបាត់បង់នៅសារធាតុមួយចំនួនអញ្ចឹងអ្វីដែលសំខាន់ដើម្បីឲ្យប្រព័ន្ធការពាររាងកាយរបស់យើងរឹងមាំមកវិញការផ្ដល់ជាសារធាតុប្រូសេរ៉ូនីនដែលមានវត្តមាននៅក្នុងចំណីជំនួយកោសិកាស្ដេចញើដែលបានមកពីសម្បត្តិធាតុគីមីនៃរុក្ខជាតិផ្លែឈើនៅមើមឈើដែលសម្បូរបែបទៅដោយវីតាមីនប្រូតេអ៊ីនមីនេរ៉លញូទ្រីនហឺប៊ននិងហ្វៃប៊ឺហ្នឹងនឹងអាចមានលទ្ធភាពនៅក្នុងការផ្ដល់ជូនទៅដល់គ្រប់កោសិកានៃសរីរាង្គទាំងអស់ដើម្បីឲ្យអនុវត្តតួនាទីនៅក្នុងការជួសជុលនិងព្យាបាលអញ្ចឹងអ្នកដែលមានបញ្ហាវត្តមានដុំគ្រោះនៅក្នុងតម្រងនោមប្រសិនបើលោកចង់ជាសះស្បើយលោកអាចទទួលទានចំណីជំនួយកោសិកាស្ដេចញើបានប៉ុន្តែមុននឹងទទួលទានត្រូវធ្វើការពិភាក្សាជាមួយនឹងក្រុមប្រឹក្សាយោបល់សុខភាពស្ដេចញើសិនហើយបើសិនជាមានឯកសារតាក់ទងទៅនឹងការថតអេកូអាចយកមកមើលបាននៅក្នុងការសួរនាំឥឡូវទំហំប៉ុណ្ណឹងទំហំប៉ុណ្ណេះប៉ុណ្ណោះតើប្រព័ន្ធការពាររាងកាយរបស់យើងអាចរុញចេញបានដែរឬអត់អញ្ចឹងបើរុញចេញបានក្រុមប្រឹក្សារបស់យើងនឹងប្រាប់អញ្ចឹងប្រសិនបើរុញចេញមិនបានទេក្រុមប្រឹក្សារបស់យើងនឹងណែនាំឲ្យទៅជួបនឹងជាមួយនឹងលោកវិជ្ជបណ្ឌិតដើម្បីធ្វើការចោះយកចោះចេញណាឬក៏កាត់ចេញប៉ុន្តែនៅពេលដែលធ្វើការចោះយកហើយជាធម្មតាវាតែងតែមានឥទ្ធិពលប៉ះពាល់ជាមួយនឹងកោសិកាផ្សេងៗនៅជុំហ្នឹងហើយអញ្ចឹងវាអាចធ្វើឲ្យកោសិកាផ្សេងៗនៅជុំហ្នឹងមានបញ្ហាងាប់អញ្ចឹងដើម្បីឲ្យកោសិកាតែងាប់ទាំងអស់នោះរុញចេញបានអញ្ចឹងការទទួលទានចំណីជំនួយកោសិកាស្ដេចញើនឹងអាចទៅជួយនៅក្នុងការពង្រឹងធម៌ពលនៃកោសិកានិងប្រព័ន្ធការពាររាងកាយឲ្យបានល្អមកវិញអញ្ចឹងទោះជាអ្នកដែលមានបញ្ហាធ្លាប់ឆ្លងកាត់នៅក្នុងការវះកាត់ហើយក្តីជាធម្មតាទេនៅពេលដែលវះកាត់តែងតែមានឥទ្ធិពលប៉ះពាល់មួយចំនួនហើយនៅពេលដែលគេវះមកឆ្វាច់ទៅណាបាទវះស្បែកមកឆ្វាច់ទៅមានឈាមហូរចេញមកហើយអញ្ចឹងកាលណាមានឈាមហូរចេញដោយសារតែការដាច់រលាត់មួយចំនួននៃសរសៃកាប់ឈីលទូចរបស់សរីរាង្គយើង
ចឹងលោកគ្រូពេទ្យលោកតែងតែចុចនៅពពុះអេឡិចត្រូកដើម្បីបិទសរសៃឈាមនោះកុំឲ្យមានការហូរទៀតចាអាការចុចនឹងហើយដែលអាចមានអតិពលប៉ះពាល់ទៅដល់កោសិកាផ្សេងៗចឹងវាអាចធ្វើឲ្យកោសិកាផ្សេងៗនៅក្នុងរាងកាយឬក្បែរនោះមានបញ្ហាមកចឹងបើសិនជាប្រព័ន្ធការពាររាងកាយយើងរឹងមាំវាអាចរុញឲ្យកោសិកាងាប់ចេញបានចឹងបើសិនជាប្រព័ន្ធការពាររាងកាយរបស់យើងអត់រឹងមាំទេអាកោសិកាងាប់នោះរុញចេញឲ្យបានចាប់ផ្ដើមធ្វើឈឺចាប់ចឹងការទទួលទានចំណីជំងឺកោសិកាស្ដេចជញើក្រោយពីវះកាត់ហើយក៏អាចទទួលទានដើម្បីពង្រឹងនៅធម៌ពលសុខភាពរាងកាយរបស់យើងឲ្យបានល្អមកវិញដែរចឹងប្រសិនបើអស់លោកស្រីយឺលតាដែលកំពុងតែមានបញ្ហាជំងឺនៅក្នុងខ្លួនទោះជាវះកាត់ហើយក្តីទោះជាមិនទាន់វះកាត់ឬក៏តាក់ទងទៅអ្នកដែលមានជំងឺលើឈាមទឹកនោមផ្អែមទឹកនោមប្រៃឬក៏សន្លាក់រ៉ាំរ៉ៃស្ត្រីដែលមានវត្តមានដុំគិះដុំគ្រោះឬក៏តាក់ទងទៅនឹងបញ្ហាផ្សេងៗនៅក្នុងរាងកាយនោះគឺអាចទទួលទាននៅចំណីជំងឺកោសិកាស្ដេចជញើបានអញ្ចឹងរាល់ការប្រែប្រួលណាមួយឬក៏ចង់ពិភាក្សាគឺអាចតំណាក់ដំណើរមកក្រុមប្រឹក្សារបស់យើងដើម្បីទទួលនៅព័ត៌មាននៅក្នុងការថែទាំសុខភាពរាងកាយរបស់អស់លោកស្រីយឺលតាបាទដោយសារតែពេលវេលានៃកម្មវិធីតម្លៃសុខភាពនេះអស់ហើយខ្ញុំបាទសុភ័ក្រក៏សូមអនុញ្ញាតគោរពលាអស់លោកស្រីយឺលតាតែប៉ុណ្ណេះសិនបាទអរគុណជម្រាបលាលោកសណ្ដោបាទអរគុណច្រើនលោកសុភ័ក្រជម្រាបលាលោកស្រីពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីដោយសារពេលវេលានៅក្នុងកម្មវិធីរបស់យើងបានឈានមកដល់ទីបញ្ចប់ទៅហើយបាទរាល់ព័ត៌មានបន្ថែមទៀតប្រសិនបើអ៊ំប្រុសអ៊ំស្រីលោកតាលោកយាយមានបញ្ហាហើយចង់សាកសួរបន្ថែមទៀតបាទសូមតាក់ទងតាមលេខទូរស័ព្ទវិញបាទឬក៏អញ្ជើញទៅដល់ទីតាំងណាមួយដែលលោកអ្នកគិតថានៅជិតគេហដ្ឋានរបស់លោកអ្នកលេខទូរស័ព្ទទំនាក់ទំនងសាកសួរព័ត៌មានបន្ថែមគឺមាន092 72 73 72បាទ092 72 73 72 092 51 0177បាទ092 51 0177 097 97 97 705និង016 97 25 90បាទ016 97 25 90អរគុណណាស់ដោយសារពេលយើងបានឈានមកដល់ហើយសូមជូនពរសុខភាពល្អទាំងអស់គ្នាជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតគណៈនេះវត្តមានខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាបាទ